ក្រសួងការងារថាកម្ពុញសិក្សាជាមួយដៃគូបង្កើតទីរក្ឋាននិងមតីសហគមន៍នៅក្បែររោងចក្រចតុរទស្សនិកជនរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជាជីវៈបាននិយាយថារាជរដ្ឋាភិបាលដែលមានក្រសួងការងារជាអ្នកបពួនកំពុងធ្វើការជាមួយដៃគូបង្កើតទីរក្ឋាននិងមតីសហគមន៍នៅក្នុងតំបន់ដែលសម្បូររោងចក្រ បានបិយស្រួរដល់ការមើលថែទាំកូនទូចរបស់កម្មគករដ្ឋមន្ត្រីរូបនេះអះអាងផែនការនេះអាចនឹងចេញជារូបរាងនៅអំឡុងពីឆ្នាំខាងមុខនេះថ្លៃរៀបរាប់នៅក្នុងរបាយការណ៍នៅពិធីសម្ដែងសម្ដៅចំពោះមុខកម្មគកចិត្ត20,000នាក់ក្នុងខណ្ឌកំបូលរិទ្ធានីភ្នំពេញអាដាមហេងសួរនិយាយថាក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបាននឹងក compung សហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនិយោជកកម្មគកនិយោជក រំគញគ្នាសិក្សាលទ្ធភាពដើម្បីបង្កើតទីរុក្ឋាននិងមត័យសហគមន៍នៅតាមតំបន់ដែលមានរួមចាក់សម្រាប់ផ្ដល់ភាពងាយស្រួលដល់កម្មករកម្មការិនីបានយកកូនកូនរបស់ខ្លួនទៅទទួលសេវាថែទាំនិងអប់រំបានត្រឹមត្រូវរដ្ឋមន្ត្រីបានទៅនឹងឡើងកានតំណែងបានចិត90ថ្ងៃនេះបាននិយាយថាក្រោយលំហែមាតុភិមរយៈពេល3ខែគណៈកោអាចយកទីរុកឬកូនរបស់ខ្លួនទៅផ្ញើនៅទីរុក្ឋានសហគមន៍ឬមត័យសហគមន៍ ទោះពេលនេះមិនទាន់មានទីរុកកឋានសហគមន៍ក៏ពិតមែនប៉ុន្តែរោងចក្រសហគ្រាសមានកតាបកិច្ចបំកើតឲ្យមានបន្តប់សម្រាប់បំបើដោះកូននិងអ្នកមើលថែទីរុកផងដែរបើតាមរដ្ឋមន្ត្រីក្រសួងការងារនៅពេលដែលទីរុកកឋានសហគមន៍ជិញជាឫករៀងនយោជក់នឹងបងវាយប្រាក់ដែលធ្លាប់គត់គង្គដល់បន្តប់បំបើដោះខាងលើមកគត់គង្គដល់ទីរុកកឋានសហគមន៍វិញក្នុងនេះនេះយើងគឺជាបន្តុករបស់នយោជក់ភាកីពែពន់រួមទាំងមជ្ឈមចាស់ដំបនសេដ្ឋកិច្ចពិសេសនិងមជ្ឈមសູນឧស្សាហកម្ម ម្ចាស់រោងចក្រសហគមន៍មន្ត្រីជាន់ខ្ពស់រូបនេះបន្តអះអាងថាគោលនយោបាយ ប្រលសាត្រប្រាក់នឹងការបង្កើតទីរ ுக ្ឋាននឹងមត័យសហគមន៍នេះនឹងធ្វើឲ្យកូនចៅរបស់បងប្អូនកម្មករនិយោជកមានការលូតលាស់ល្អមានអាហារូបត្ថម្ភគ្រប់គ្រាន់មានស្មារតីនិងបញ្ញាញាណរឹងមាំទៅទូលបានកម្មវិធីអប់រំកុមារតូចតាំងពីបឋមសិក្សារហូតដល់កម្រិតឧត្តមសិក្សាចាសសូមបញ្ជាក់ផងដែរថាការបង្កើតទីរ ுக ្ឋាននឹងមត័យសិក្សាសហគមន៍នៅក្បែរตำบลរោងចាក់គឺជាការងារអតិភិបមួយក្នុងចំណោមការងារអតិភិបទាំង4ចំណុចនៃគោលនយោបាយ បាយរបស់រាជរដ្ឋាភិបាលអណត្តិទី7ដែលត្រូវអនុវត្តក្នុងរយៈពេល2ឆ្នាំ